ហើយថៃយ៉ាងថ្ងៃហ្នឹងមេបញ្ញាប់ការងារមែន? មេបញ្ញាប់ការងារស្អីមានឯណា? បើមេអត់បញ្ញាប់ការងារមិនគេធ្វើការងារមិនដល់ដៃអូឥឡូវហ្នឹងគេស្រឡាញ់ការងារខ្លាំងហ៎? ស្រឡាញ់ការងារខ្លាំងស្អីគ្នាវាយលុបវាយលុបហ្នឹង។ ហើយធ្វើបានវាយលុបវាយលុប? អើខ្លាចមេថាម៉ោងការងារអត់ធ្វើការងារអញ្ចឹងចេះតែវាយលុបវាយលុបទៅមេមើលពីចង្ងាយឃើញស្មានតែយើងឧស្សាហ៍ធ្វើការងារអញ្ចឹងហើយពេលខ្លះមិនដឹងធ្វើការងារអីមេឈោពីក្រោយអញចេះតែកវីមកកវីមកទៅកុំឲ្យមេថាយើងអង្គុយអត់តនេហើយឯងវាយញាប់ជាងគ្នាទៀតនោះថៃមេបញ្ញាប់ការងារដែរ? មេបញ្ញាប់ការងារអីអញចេះតែវាយវាយទៅបំដឹងធ្វើការងារអីដែរ។ ណែឯងមើលគ្នាឆ្ងល់ណាស់។ តែឆ្ងល់អី? មនុស្សកើតមកដើម្បីអីណោះកើតមកធំឡើងទៅចូលរៀនចូលរៀនដើម្បីមានចំណេះដឹងធ្វើការធ្វើការធ្វើធ្វើដល់ចាស់ចែកឋានហើយវត្តជីវិតមនុស្សតែប៉ុណ្្នឹងឯងណាតាំងពីដើមរៀងមកមនុស្សធ្វើតែរឿងអញ្ចឹងដដែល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 ។ អើបើឯងចង់ធ្វើដដែលដដែលទេហើយកើតមកធំតិចចែកឋានត្មងទៅមិនបាច់ចូលរៀនបាច់ធ្វើការងារ។ គ្នាលេងចង់កើតជាមនុស្សហាខ្ជិលធ្វើការងារណាគ្នាចង់កើតទៅជានាងមច្ឆាមិនបាច់ប្រឹងធ្វើការងារពេលឃ្លានហែលស៊ីសារាយហែលស៊ីផ្កាថ្មស៊ីត្រីទូចទូចអីអញ្ចឹងទៅឆ្អែត។ អើគំនិតល្អពួកម៉ាអាកើតជានាងមច្ឆាមិនបាច់ខំប្រឹងធ្វើការងារសំលុយណោះ។ អើមែនហ្នឹងពេលកើតទៅជានាងមច្ឆាអូយមើលនាងមច្ឆាវាឡើងស្អាតហើយនាងមច្ឆាគ្នាក្បាលត្រីទាំងមូលត្មង អើកុំលូច្រើនពេកតោះបញ្ញាប់ បញ្ញាប់ទៅណា? បញ្ញាប់ទៅធ្វើការងាររកស៊ីលក់ដូរហ្នឹង។ អេកើតជានាងមច្ឆាឲ្យលក់ដូរអីទៀតហ่าហើយចង់មានបានទៅណាសារាយផ្កាថ្មពេញតបានសមុទ្រហ្នឹងឃ្លានពេលណាស៊ីថ្មហ្នឹងទៅស៊ីឲ្យដេកទៅ។ ហើយទៅស៊ីកើតអីសារាយផ្កាថ្មអីសិតតែគេលក់ហ្នឹង។ ហើយសារាយផ្កាថ្មនៅបានសមុទ្រហ្នឹងគេលក់ទៀតអើហើយចង់បានអីស៊ី? ខំប្រឹងធ្វើការយកលុយមកទិញសារាយផ្កាថ្មហ្នឹងទៅ។ តែកើតមនុស្សទៅពិបាកធ្វើការងារចង់កើតជានាងមច្ឆាខ្ជិលធ្វើការងារឥឡូវត្រូវធ្វើការងារយកលុយទិញសារាយផ្កាថ្មតដែល អើឲ្យលឿនកុំលូច្រើនពេក។ អូយលេងចង់កើតជានាងមច្ឆាហើយកើតជាទេវតាល្អជាងហ៎បាច់ខំប្រឹងធ្វើការងាររស់ស៊ីនឹកឃើញអីហិតក្លិនឆ្អែតហិតក្លិនឆ្អែត។ អើមានកើតជាទេវតាល្អណោះពួកម៉ាក់បាច់ខំប្រឹងធ្វើការងាររស់ស៊ីសំលុយអីហិតក្លិនឆ្អែតហិតក្លិនឆ្អែត។ អ่ะអញ្ចឹងយើងកើតជាទេវតាវិញណាពេលកើតជាទេវតា តោះពួកម៉ាក់ឲ្យលឿន។ ឲ្យលឿនទៅណា? ទៅធ្វើការងារ។ អីស្អីហ៎កើតជាទេវតាហើយនៅធ្វើការងារទៀតហើយហើយចង់មានចង់បានទៅណាហិតឆ្អែតហិតឆ្អែតសោះហើយចង់បានលុយយកទៅណា? អើកើតជាទេវតាវាហិតឆ្អែតហិតឆ្អែតហើយប៉ុន្តែដើម្បីបានហិតហើយត្រូវចាយលុយទិញក្លិន។ ហើយចាយលុយទិញក្លិនទៀតហើយចុះបើគ្នាឃ្លានតារ៉េន? ហិតមកឆ្អែត60000 ហើយចុះបើគ្នាឃ្លានអូម៉ាកាសេ? ហិតមកឆ្អែត300ដុល្លារ។ ថាកើតទៅជាទេវតាមិនបាច់ខំប្រឹងធ្វើការរកលុយរកកាក់កុំឲ្យជីវិតវាហត់នឿយពេកឃ្លានអីគ្រាន់តែហិតក្លិនឆ្អែតហិតក្លិនឆ្អែតមានអីកើតជាទេវតាដើម្បីឲ្យបានហិតក្លិនទាល់តែទិញទៀត។ អើសម័យសេដ្ឋកិច្ចហើយមិនថាទេវតាមិនថាមនុស្សទេចង់បានលុយត្រូវតែប្រឹងធ្វើការ។ ហើយជើងថ្ងៃក៏ជន់ជន់ញាប់ម្លេះតិចដាច់ម៉ាស៊ីនដេទៅ។ អើធ្វើម៉េចអាបងថ្ងៃហ្នឹងគ្នាឃ្លានប៊ូហ្វេហើយប៊ូហ្វេគេហិតមួយឆ្អែត2ដល់10ម៉ឺនអញ្ចឹងគ្នាដេតតែបាន2ដល់10ម៉ឺនបានបានទៅហិតប៊ូហ្វេ។